se vuelve de ahí. ឥឡូវអ្នកផ្សារសម្ដែងទៅលើដៃខ្ញុំវិញអ្នកណាខ្លះចង់ត្រូវយើងអើយទៅដែរពីស៊ូមួយមកអើយបើតែពីស៊ូមួយអូតាមែបាក់ទៅត្រូវទៅតាមរ៉ារីលោកដឹងហើយឥឡូវចាំមើលទៅមានអ្នកកាមេរ៉ាចង់ថតទេណែរង្វាន់ទី6ហ្នឹងណាអត់មានព្រេងទេណាមានតែមួយទេរំខានមានតែមួយទេក៏ប៉ុន្តែអូយលេវ៉ាសេវ៉ាយលេងលេងពីបោតទៅតបគុកលេងបោតទៅតបគុកបោតណាមានតបគុកបោតទៅតបគុកទៀតទៅមកអាទេអត់ហើយមានណាលេងតបគុកបោតទៅតបគុកទៅវិញតបគុកមានសោណាបងអូតបមានសោអំពេញអត់មានបោតទៅពីតបគុកក៏ទៅសង្ឃឹមប៉ុណ្ណឹងសិនចុះអើតាមគុតប្រហែលហើយប្រហែលតន្តោតាមគុតក្នុងមាន01មាន21សំខាន់នឹង2ហើយតើការជឿទៅតាមប្រមាណមាន01 21តាមគុតឥឡូវកុំអោយចង់ដឹងខ្លាំងពេកចេញឲ្យដល់ពេលហើយឥឡូវអ្នកគិតស្លឹកច្បាស់ទៀងទាត់ទៅគ្នាបាទឥឡូវលេខទៅ4 10 10មាន0មាន2មកបញ្ចូលគ្នាថែមប្រហែលទី10លេខ0 23និយាយថាសោThank you.
សូមកុំអន់ចិត្តអន់ក្រាមអីចាំលើក